ថ្ងៃនេះខ្ញុំមានអ្វីប្លែកតែវាមិនចម្លែកដូចរាល់ដងទេដោយសារមាន NSK សប្បាយហេហេធ្វើវីដេអូនេះសួស្តីមនុស្សល្អទាំងអស់គ្នាសូមគោរពកាន Channel របស់ខ្ញុំបាទបានមកឃ្លាទៀតហើយនៅថ្ងៃនេះគឺខ្ញុំលើកយករឿងមួយដែលមានចំណងជើងថា Journey to the West Conquering the Demons អញ្ចឹងរឿងនេះប្រកាសជាមានគ្នាយើងមួយចំនួនក៏ធ្លាប់បានមើលហើយប៉ុន្តែអាចនឹងមានគ្នាយើងមួយចំនួនក៏មិនបានយល់សាច់រឿងច្បាស់ថាមូលហេតុអ្វីបានជាកើតឡើងបែបនេះដូច្នេះរឿងនេះពិតជាមានសាច់រឿងស៊ីជម្រៅណាស់ហើយក៏ល្អសាច់ផងដែរដូច្នេះហើយបើចង់ដឹងថាវាយ៉ាងណានោះសូមតាមដានជាមួយខ្ញុំទាំងអស់គ្នាដូច្នេះមុននឹងចុចដល់សាច់រឿងខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាកុំភ្លេចជួយចុច Subscribe និងដាក់កណ្ដឹងម្នាក់មួយផងបើភ្លេចចុច Subscribe ហ៊ីហ៊ីមិនឯខកទៀតហើយរឿងរបស់យើងចាប់ផ្ដើមឡើងដោយឃើញទិដ្ឋភាពនៃភូមិមួយដែលមានសេចក្តីសុខសាន្តទេសភាពស្រស់បំព្រងហើយមានឪពុកនិងកូនកំពុងតែលេងជាមួយគ្នាឪពុកក៏បានធ្វើជាលោកទឹកឲ្យធ្វើឲ្យកូននឹងមានការភ្ញាក់ព្រឺរហូតដល់យំហ៊ីហ៊ីប៉ាទេកូនយំប៉ាយ៉ាងណាក៏បន្ទាប់មកឪពុកក៏បានធ្វើជាហែលទឹកនៅក្នុងទឹកនោះប៉ុន្តែលើកនេះគាត់បែរជាចិញ្ឈាមបណ្ដាលឲ្យគាត់នឹងស្លាប់បណ្ដាលធ្វើឲ្យអ្នកភូមិទាំងមូលមានការភ្ញាក់និងព្រួយបារម្ភជាខ្លាំងហើយគិតថារឿងនេះគឺជាក្រុមបិសាចដែលបានបង្កឡើងអញ្ចឹងវគ្គបន្ទាប់នឹងមានអ្វីកើតឡើងដូច្នេះឲ្យ admin NSK គាត់ប្រាប់អ្នកទាំងអស់គ្នាទៅចុះបន្ទាប់មកអ្នកភូមិក៏បានទៅអញ្ជើញគ្រូចាប់បិសាចម្នាក់មកចាប់បិសាចពេលដែលគ្រូនឹងមកដល់ក៏បានធ្វើវិធីស្អីក៏មិនដឹងដែរបោកក្របបាយពងប៉ាងចូលទៅក្នុងទឹកពេលនោះក៏បានឃើញត្រីបបាយមួយយ៉ាងធំបណ្ដែតឡើងមកលើផ្ទៃទឹកអ្នកភូមិទាំងអស់គ្នាគិតថាត្រីបបាយនោះគឺជាបិសាចហើយក៏បានមកអរគុណគ្រូចាប់បិសាចម្នាក់នោះគ្រប់គ្នាប៉ុន្តែពេលនោះតួឯករបស់យើងដែលមានឈ្មោះថាសៀនចាងនោះក៏បានចេញមកហើយបាននិយាយថានោះគឺគ្រាន់តែជាត្រីបបាយធម្មតាមួយក្បាលតែប៉ុណ្ណោះវាមិនមែនជាឃាតករហើយក៏មិនមែនជាបិសាចអីទេសៀនចាងគេក៏ជាអ្នកចាប់បិសាចម្នាក់ដែរប៉ុន្តែអ្នកភូមិទាំងអស់គ្មាននរណាម្នាក់ជឿសៀនចាងនោះទេដោយសារតែអាគ្រូចាប់បិសាចម្នាក់នោះមកនិយាយធ្វើ drama យងម្លេះអាឡូពេញហ្នឹងហើយអ្នកភូមិទាំងអស់គ្នាក៏នាំគ្នាជឿគ្រូចាប់បិសាចម្នាក់នោះសៀនចាងបានហៅអ្នកភូមិមិនឲ្យចុះទៅលេងនៅក្នុងទឹកទេដោយសារតែនៅក្នុងទឹកនោះគឺនៅមានបិសាចនៅឡើយប៉ុន្តែអ្នកភូមិទាំងអស់គ្មាននរណាម្នាក់ជឿសៀនចាងទេហើយថែមទាំងចាប់សៀនចាងនឹងចង់ដៃជាប់ថែមទៀតផងគ្រូចាប់បិសាចម្នាក់នោះបាននិយាយថាបិសាចនឹងត្រូវបានកម្ចាត់អស់ហើយអ្នកទាំងអស់គ្នាអាចចូលទៅលេងនៅក្នុងទឹកបាននៅពេលនោះអ្នកភូមិមើលមកគ្នាចុះឡើងមិនហ៊ានលោតចូលទៅក្នុងទឹកទេដោយសារតែខ្លាចមានបិសាចនៅក្នុងទឹកនោះប៉ុន្តែគ្រូចាប់បិសាចម្នាក់នោះក៏បានបញ្ជាឲ្យកូនចៅរបស់គាត់នឹងលោតចូលទៅក្នុងទឹកតែមួយកូនចៅរបស់គាត់នឹងក៏មិនហ៊ានលោតចូលដែរប៉ុន្តែគ្រូចាប់បិសាចម្នាក់នោះក៏បានធាក់កូនចៅរបស់គាត់នឹងធ្លាក់ចូលទៅក្នុងទឹកប្រុងអ្នកភូមិទាំងអស់នៅពេលដែលឃើញថាកូនចៅរបស់គ្រូចាប់បិសាចម្នាក់នោះលោតទៅអត់មានបញ្ហាអីពួកគេទាំងអស់គ្នាក៏នាំគ្នាលោតទៅលេងក្នុងទឹកនោះយ៉ាងសប្បាយរីករាយនៅពេលនោះសៀនចាងដែលត្រូវអ្នកភូមិចាប់ចងដៃពយោនោះក៏មើលពីចម្ងាយបានឃើញថាបិសាចនឹងកំពុងតែហាជិតមកដល់ភូមិហើយសៀនចាងខំប្រឹងស្រែកឲ្យអ្នកភូមិចេញពីទឹកឲ្យលឿនប៉ុន្តែគ្មាននរណាម្នាក់ស្ដាប់សៀនចាងនោះទេនៅពេលដែលអ្នកភូមិទាំងអស់គ្នាកំពុងតែច្រៀងរាំក្នុងទឹកនោះយ៉ាងសប្បាយរីករាយស្រាប់តែបិសាចនោះត្របាក់ស៊ីស្ត្រីម្នាក់ទៅបាត់ធ្វើឲ្យអ្នកភូមិទាំងអស់គ្នាភ័យស្លន់ស្លោហើយនាំគ្នារត់ឡើងលើគោកវិញគ្រប់គ្នាសៀនចាងបានស្រែកប្រាប់អ្នកភូមិទាំងអស់គ្នាថាកុំឲ្យរត់រញ៉េរញ៉ៃពេកឲ្យនៅស្ងៀមហើយបន្លំខ្លួនធ្វើដូចជាស្លាប់អញ្ចឹងដើម្បីកុំឲ្យអាបិសាចនោះចាប់បានបន្លំខ្លួនបានយ៉ាងម៉េចទៅបើសិនជាគ្រប់គ្នាភ័យបែបនេះមិនស្រួលនឹងភ័យរហូតដល់ញ័រទាំងភូមិតែម្ដងប៉ុន្តែគ្រប់គ្នាអាចធ្វើបានលើកលែងតែក្មេងស្រីដ៏កំសត់របស់យើងដែលពុកនាងស្ដាប់ការពិគ្រោះមិញនេះបែរជារត់មករកម្ដាយនាងឯម្ដាយនាងវិញបានស្រែកយ៉ាងខ្លាំងនៅស្ងៀមកូននៅស្ងៀមកូនបន្ទាប់មកត្រីបីសាច់នោះក៏បានប៉ាប្រម៉យរបស់វាស្រូបយកនាងចូលទៅក្នុងទឹកប៉ុន្តែអ្នកភូមិទាំងអស់បានព្យាយាមជួយក្មេងស្រីម្នាក់នោះចង់បញ្ចប់ម្ដាយរបស់នាងបានចាប់ដៃរបស់នាងជាប់មុននឹងនាងធ្លាក់ចូលទៅក្នុងទឹកតែបីសាច់នឹងដូចជាលែមលាមណាស់អ្នកទាំងអស់គ្នាវានៅតែព្យាយាមហក់មុខតបក្មេងស្រីនេះស្លាប់តរតែបានហើយម្ដាយក្មេងស្រីម្នាក់នោះនាងបានខឹងជាខ្លាំងរួចនាងក៏បានចាប់យកកាំបិតហក់ចូលទៅប្រយុទ្ធជាមួយនឹងត្រីបីសាច់នោះបន្ទាប់មកត្រីបីសាច់ទោះបានបង្ហាញរូបរាងដល់កត់របស់វាមើលទៅដូចជាឆ្មាបន្តិចឆ្កែបន្តិចកណ្ដុរបន្តិចមៀមបន្តិចយ៉ាងម៉េចទេភ្នែកវាធំណាស់ទាំងអស់គ្នារួចក៏បានហក់ត្របាក់ម្ដាយក្មេងស្រីនោះស្លាប់ទាំងពីរនាក់ក្រោយមកបីសាច់នោះក៏បានប្រើកន្ទុយរបស់វាវាត់បំផ្លាញស្ពានឆ្លងកាត់រវាងភូមិនោះធ្វើឲ្យក្មេងទីរួមម្នាក់នោះរអិលធ្លាក់ចុះមកបំរុងនឹងធ្លាក់ចូលក្នុងទឹកចំណែកសានជាងរបស់យើងវិញក៏បានរើរួចពីចំណងដែរហើយគេក៏បានព្យាយាមជួយទីរួមម្នាក់នោះអស់ពីសមត្ថភាពដើម្បីការពារត្រីបីសាច់នោះកុំឲ្យហក់ស៊ីក្មេងនោះដោយសេចក្តីតស៊ូនឹងព្យាយាមមោះមុតដូចមុខកំបិតនោះខ្លួនក៏ទទួលបានជោគជ័យដោយបានកញ្ឆក់កូនក្មេងនោះចេញពីមាត់ត្រីនោះហើយក៏បានហក់ចុះមកឈើម្ខាងទៀតបណ្ដាលឲ្យត្រីនោះទើរជាប់នៅលើឈើនោះរួចសានចាងក៏បានខ្ទាតហោះយកកូននោះមកឲ្យម្ដាយវិញហើយសានចាងដឹងថាត្រីនឹងវាខ្សោយកាលណាវានៅលើគោកដូច្នេះហើយគាត់ក៏បានព្យាយាមហក់ចុះពីអ្នកគ្រូសិលនោះដើម្បីឲ្យត្រីនោះហោះឡើងមកខាងលើគោកបានប៉ុន្តែស្គមកំប្រឹងប្រឹងបែបនេះមិនអាចទៅរួចទេ
ក៏មានប្រជាជនមួយចំនួនគាត់បានមកជួយដែរប៉ុន្តែហោះបុកគ្នាពេញនោះទាំងអស់ខ្ទាតបុកផ្ទះបុកគ្រប់កន្លែងតែជាចុងក្រោយមានស្រីស្អាតរបស់យើងម្នាក់ដែលមានទម្ងន់ធ្ងន់មហិមាបានហក់ចុះមករួចក៏បានធ្វើឲ្យត្រីនោះហោះមកលើគោកបុកចំគ្រូសិលនោះចូលទៅក្នុងឈើម្ដងទៀតសៀនចាងក៏បានចាប់ផ្ដើមរៀបចំវិធីបង្ក្រាបបិសាចត្រីនោះហើយវិធីសាស្ត្រដែលសៀនចាងប្រើក្នុងការបង្ក្រាបបិសាចគឺគេផ្អែកទៅលើកម្ពីមួយដែលមានឈ្មោះថាក្មេងអើយក្មេងល្អកម្ពីក្មេងអើយក្មេងល្អនោះគឺជាកម្ពីដែលបង្ក្រាបបិសាចដោយធម៌ត្រជាក់បានន័យថាមិនសម្លាប់បិសាចនោះចោលទេគឺជាការច្រៀងដាស់តឿនបិសាចនោះឲ្យភ្ញាក់ដឹងខ្លួនពីអំពើអាក្រក់ហើយត្រឡប់មកធ្វើអំពើល្អវិញសៀនចាងក៏បានចាប់ផ្ដើមច្រៀងដើម្បីដាស់តឿនបិសាចនោះឆ្នាំមុននៅតើឆ្នាំនេះមិននៅឆ្នាំមុនទៀតឡើយកូនអាចឆ្លៀបពេញខ្លួនឯងបានហើយម៉ាក់ប៉ាបានស្បើយកូនឡៃរំខានតែវិធីសាស្ត្រដែលសៀនចាងប្រើក្នុងការបង្ក្រាបបិសាចនេះគឺវាមិនដែលបានផលសោះបិសាចមិនបានភ្ញាក់ខ្លួនត្រឡប់មកធ្វើអំពើល្អវិញទេផ្ទុយទៅវិញបានជាវ័យសៀនចាងរហូតដល់មានរបួសនៅពេលនោះក៏ស្រាប់តែមានអ្នកចាប់បិសាចម្នាក់ទៀតដែលមានឈ្មោះថាទួននាងគឺជាទូឯស្រីរបស់យើងបានចេញមកជួយសៀនចាងហើយបានប្រើថងចាប់បិសាចរបស់នាងនឹងចាប់បិសាចត្រីនោះបានសម្រេចអ្នកភូមិទាំងអស់គ្នានឹងបាននាំគ្នាមកអរគុណទួនគ្រប់គ្រប់គ្នាសៀនចាងក៏បានដើរចេញពីភូមិនោះមកវិញហើយមើលទៅគេដូចជាអស់សង្ឃឹមខ្លាំងណាស់ដោយសារតែគេមិនអាចបង្ក្រាបបិសាចនោះបានសៀនចាងក៏បានទៅរកគ្រូរបស់គេសៀនចាងបានប្រាប់លោកគ្រូរបស់គេថាថ្ងៃនេះគេបរាជ័យទៀតហើយលោកគ្រូរបស់គេក៏បាននិយាយថាបិសាចត្រីដែលអាចជួបនៅថ្ងៃនេះកាលពីមុនគេគឺជាមនុស្សដែលមានចិត្តល្អប៉ុន្តែថ្ងៃមួយគេបានជួយក្មេងម្នាក់ដែលធ្លាក់ទឹកតែអ្នកភូមិបានជាគិតថាគេកំពុងតែចាប់ក្មេងនោះទៅវិញហើយក៏បានសម្លាប់គេចោលបន្ទាប់មកក៏បោះសាសររបស់គេចោលទៅក្នុងទន្លេឲ្យសត្វត្រីនិងសត្វដទៃទៀតស៊ីជាអាហារដោយសារតែរឿងនេះហើយទើបធ្វើឲ្យវិញ្ញាណរបស់គេនឹងមានចិត្តខូចខោហើយគំគួននឹងមនុស្សវិញ្ញាណរបស់គេក៏បានប្រែក្លាយទៅជាបិសាចត្រីហើយតែងតែសម្លាប់មនុស្សដើម្បីសងសឹកជានិច្ចសៀនចាងក៏បានសួរទៅលោកគ្រូរបស់គេថាលោកគ្រូលោកគ្រូអាកំពីក្មេងអីក្មេងល្អនឹងពិតជាមានប្រសិទ្ធភាពមែនអត់ហេតុអីមិនខ្ញុំមិនអាចបង្ក្រាបបិសាចបានសោះអញ្ចឹងខ្ញុំចង់សម្លាប់បិសាចដូចជាអ្នកបង្ក្រាបបិសាចផ្សេងទៀតដែរតែនៅពេលនោះលោកគ្រូរបស់សៀនចាងក៏បាននិយាយថាការសម្លាប់បិសាចគឺមិនមែនជាវិធីសាស្ត្រដែលល្អនោះទេព្រោះថាបិសាចកើតមកគឺតែមានអំពើល្អនៅក្នុងខ្លួនគ្រាន់តែត្រូវបានអំពើអាក្រក់នោះវាគ្របពីលើតែប៉ុណ្ណោះវិធីសាស្ត្រដែលល្អគឺត្រូវតែនាំយកអំពើល្អរបស់បិសាចនោះចេញមកហើយធ្វើឲ្យបិសាចនោះត្រឡប់មកដើរផ្លូវល្អវិញសៀនចាងគេពិបាកចិត្តខ្លាំងណាស់រហូតដល់យំដោយសារតែគេមិនអាចជួយក្មេងស្រីម្នាក់ដែលត្រូវបិសាចស៊ីនោះបានប៉ុន្តែលោកគ្រូរបស់គេក៏បានចូលមកលួងលោមហើយបាននិយាយថានៅពេលដែលឯងស្វែងយល់អំពីកំពីក្មេងអើយក្មេងល្អបានសម្រេចនោះឯងនឹងដឹងថាឥទ្ធិពលរបស់កំពីក្មេងអើយក្មេងល្អគឺពិតជាសាហាវខ្លាំងណាស់ឯងត្រូវតែព្យាយាមស្វែងយល់វិវាដោយខ្លួនឯងដល់ពេលនោះទោះជាបិសាចអ្វីក៏ដោយក៏ឯងអាចបង្ក្រាបបានដែរបន្តមករឿងរបស់យើងក៏កាត់ចូលមកឃើញថាតួអង្គពីរនាក់នឹងបានចូលមកក្នុងហាងមួយប៉ុន្តែហាងនេះមានសភាពស្ងាត់គួរឲ្យខ្លាចមែនទែនរួចហើយតួស្រីនោះក៏បាននិយាយថាកុំប្រាំអីផោះឆ្អាតអូយឆ្អាតតាមបងឯងនៅលោកនេះបងឯងឆ្អាតជាងគេហ្មងណាអូននឹងការពារបងគ្រប់ពេលវេលាហ្មងបានហើយសម្រួលអារម្មណ៍កុំគិតផ្ដេសផ្ដាសរួចហើយអ្នករត់ទុកក៏មកតាន់ហើយបានណែនាំពួកគេនៅម្ហូបដ៏ឆ្ងាញ់នោះគឺជ្រូកខ្វៃនោះឯងបន្ទាប់មកពួកគេទាំងពីរក៏បានហូបជ្រូកខ្វៃនោះហើយវាពិតជាមានឲ្យជារសឆ្ងាញ់គ្មានពីរខាងស្រីក៏បាននិយាយថាយីសាច់អីគេធ្វើឆ្កែមែអើយមើលសុំជួបចុកភៅតិចមកបានអត់បន្ទាប់មកមេចំភៅក៏បានចេញមកដែលមានទម្រង់មុខដូចជាប្រឡាក់ប្រេងឆាអញ្ចឹងរីឯខាងស្រីយើងវិញចាប់ផ្ដើមលងស្នេហ៍បរោះម្នាក់នេះវិញម្ដងហើយបានធ្វើការសួរនាំតាក់ទងនឹងរឿងជាច្រើនទៅលើបរោះមុខក្រមួនម្នាក់នេះប៉ុន្តែគាត់មិនព្រមហាមាត់អ្វីសោះធ្វើតែសកម្មភាពរួចនាងក៏បានធ្វើការសុំដដែលដដែលពេកបរោះម្នាក់នេះក៏បានហាមាត់ដូចជាជ្រូកអញ្ចឹងដែលធ្វើឲ្យគេពីរនាក់នោះភ័យបាក់ភ្នែកប្រពន្ធសត្វមៀមរួចក៏បានធ្វើការរត់ហើយពួកគេក៏ប្រទះឃើញថាសាច់ជ្រូកទាំងអស់នោះគឺរុំកដោបសាកសពមនុស្សហើយបិសាចជ្រូកនោះក៏បានធ្វើការសម្លាប់ពួកគេថ្ងៃបន្ទាប់មកសៀនចាងក៏បានមកដល់ហាងលក់សាច់ជ្រូកខ្វៃនោះពេលដែលចូលទៅក្នុងហាងនោះគេក៏បានឃើញថាមនុស្សជាច្រើនកំពុងតែអង្គុយហូបសាច់ជ្រូកខ្វៃនោះយ៉ាងឈ្ងុយឆ្ងាញ់ប៉ុន្តែតាមពិតទៅនោះគ្រាន់តែជារូបភាពបំផន់ភ្នែករបស់ពួកបិសាចតែប៉ុណ្ណោះសៀនចាងគេអាចមកឃើញរូបភាពពិតប្រាកដការពិតទៅពួកគេទាំងអស់នោះគឺសុទ្ធតែជាមនុស្សដែលបានស្លាប់បាត់អស់ទៅហើយសៀនចាងក៏បានប្រាប់ទៅស្ត្រីម្នាក់ដែលជាអ្នកនាំភ្ញៀវនោះថាខ្ញុំគឺជាអ្នកបង្ក្រាបបិសាចបន្ទាប់មកសៀនចាងក៏បានវាយបិសាចស្រីនោះពីរដៃឡើងកំពិតមុខនៅពេលដែលបិសាចនោះបំរុងនឹងតដៃវិញតួឯស្រីរបស់យើងក៏បានចូលមកជួយសៀនចាងហើយបានប្រាប់សៀនចាងថាអូលោកឯងកាចឹងឲ្យឆ្ងាយតោះខ្ញុំជាអ្នកចាត់ការវិញតួនក៏បានចាប់ដើមវាយគ្នាជាមួយកូនបិសាចកប៉ិកកប៉ុកអស់ហ្នឹងមុខរបស់ពួកអាបិសាចអស់ហ្នឹងគឺវាស្វិតដូចជាកស៊ូចឹងវាយប៉ាំងកប៉ិតប៉ាំងកប៉ិតចឹងណាពេលដែលវាយច្រើនដៃទៅទៅបិសាចហ្នឹងខ្ទុះបែកទៅជាខ្សាច់នៅពេលដែលវាយឈ្នះពួកកូនបិសាចអស់ហើយអាមេបិសាចមុខអលងលៀបខ្លាញ់ជ្រូកហ្នឹងក៏បានចេញមកតួនក៏បានប្រើកងដៃរបស់នាងហ្នឹងវាយទៅលើមុខរបស់អាមេបិសាចហ្នឹងរហូតធ្វើឲ្យវាលេចចេញមុខមាត់ពិតរបស់វាការពិតទៅវាគឺជាបិសាចជ្រូកបន្ទាប់មកតួនក៏បានចាប់បិសាចនោះជាប់ហ
ហើយបានហៅឲ្យសៀនចាននឹងចូលមកជួយទួនបានឲ្យសៀនចានបើកមាត់អាបិសាជ្រូកនឹងទៅដើម្បីស្រូបបិសានឹងចូលទៅក្នុងខ្លួនរបស់គេប៉ុន្តែសៀនចានមិនហ៊ានបើកមាត់ទេដោយសារតែមាត់របស់អាបិសាជ្រូកនឹងវាហៀរទឹកមាត់អាឡាក់អាឡាក់កាខេកហ្មងណាតែទីបំផុតសៀនចានក៏បានបើកមាត់អាបិសាជ្រូកនោះហើយក៏បានស្រូបបិសានឹងចូលទៅក្នុងខ្លួនរបស់គេមុខលង្ខៀវហ្មងពេលដែលស្រូបបិសាចូលទៅបន្ទាប់មកសួនក៏បានបើកមាត់សៀនចានដើម្បីស្រូបយកបិសានឹងចូលមកក្នុងខ្លួនរបស់នាងវិញម្ដងហើយនាងក៏បានខ្ចាក់វិស័យនោះចូលទៅក្នុងថងចាប់វិស័យរបស់នាងប៉ុន្តែដោយសារតែវិស័យជ្រូកនោះមានយុទ្ធសិលខ្លាំងខ្លាខ្លាំងណាស់ថងចាប់វិស័យនោះមិនអាចចាប់វិស័យជ្រូកនោះជាប់ទេវាក៏រើចេញពីថងចាប់វិស័យនោះបានហើយក៏បានខ្លាខ្លួនទៅជាសត្វជ្រូកដ៏ធំមួយមើលកាលាចុះឡើងចុះឡើងគិតថាប្រហែលជាមិនអាចវាយឈ្នះបានទេសៀនចាងហើយនឹងទួនក៏បាននាំគ្នារត់គេចយ៉ាងលឿនចេញពីហាងលក់សាច់ជ្រូកខ្វាយនោះដោយសារឌូអាននឹងមានរបួសនៅពេលដែលប្រយុទ្ធជាមួយនឹងបិសាជ្រូកនាងក៏បានដោះអាវរបស់នាងចេញហើយបានហៅសាន់ចាងជួយយកដៃទប់ឈាមរបស់នាងដើម្បីកុំឲ្យហូរឈាមហើយបរិសុទ្ធចម្បាំងម្នាក់នេះក៏មានការអៀនជាខ្លាំងដែលបណ្ដាលឲ្យគាត់នឹងហូរឈាមច្រមុះដោយមិនដឹងខ្លួនយើងបាននឹងហៅថាឌូអាននាងមានចិត្តស្រឡាញ់សាន់ចាងបាត់ទៅហើយដោយសារតែនៅពេលដែលនាងបានបិទភ្នែកដើម្បីឲ្យសាន់ចាងថើបប៉ុន្តែសាន់ចាងមិនព្រមថើបទេហើយបែរជារត់គេចពីទីនោះបាត់ទៅដូចជាឃើញខ្មោចអញ្ចឹងឥឡូវសាន់ចាងរបស់យើងគាត់ក៏បានមកជួបគ្រូរបស់គាត់ម្ដងទៀតហើយគ្រូរបស់គាត់នឹងបានប្រាប់ការពិតតាក់ទងនឹងបិសាចជ្រូកមួយក្បាលនេះដែលការពីមុនមកនឹងគឺគេនឹងជាមនុស្សល្អទេបរិះម្នាក់នឹងស្រឡាញ់ប្រពន្ធខ្លួនឯងខ្លាំងណាស់ប៉ុន្តែសັບតែប្រពន្ធរបស់ខ្លួននឹងបានក្បត់ចិត្តទៅស្រឡាញ់បរិះម្នាក់ទៀតដែលសង្ហាជាងខ្លួនហើយអ្វីដែលសាហាវជាងនេះទៅទៀតនោះគឺប្រពន្ធរបស់ខ្លួននឹងសហាយរបស់នាងនឹងបានសហការគ្នាសម្លាប់បរិះម្នាក់នោះបន្ទាប់មកខ្លួនក៏បានស្បត់ថាខ្លួននឹងសម្លាប់មនុស្សស្រីណាដែលបង្វែងនឹងសម្រាប់របស់មនុស្សប្រុសចោលទាំងអស់សាន់ចាន់ក៏បាននិយាយប្រាប់ទៅកាន់គ្រូរបស់ខ្លួនថាលោកអើយវាសាយជុំនឹងខ្លាំងណាខ្ញុំមិនអាចមានចិត្តសិលវាយស្ទះវាបានទេខ្ញុំមិនដឹងធ្វើម៉េចទេគ្រូអើយលោកគ្រូរបស់សាន់ចាន់នឹងក៏បានប្រាប់ទៅវិញថាដើម្បីបង្ក្រាបបិសាចដែលមានចិត្តសិលខ្លាំងបែបនេះបានឯងត្រូវទៅរកស្ដេចស្វាដើម្បីជួយបង្រៀននោះទើបឯងអាចបង្ក្រាបបិសាចជ្រូកនេះបានដែលស្ដេចស្វាពេលនេះនៅឃុំខ្លួនជាប់នៅក្រោមភ្នំរៀប5របស់ព្រះយូឡាយឯងត្រូវទៅរកស្ដេចស្វានោះឲ្យឃើញសាន់ចាងក៏បានសួរទៅលោកគ្រូរបស់គេថាស្វានោះពិតជាមានចិត្តកាចសាហាវខ្លាំងណាស់តើត្រូវធ្វើដូចម្តេចទើបទទួលបានស្ដេចស្វានោះឲ្យមកជួយខ្លួននៅពេលនោះលោកគ្រូរបស់សាន់ចាងក៏បាននិយាយថាត្រូវតែប្រើគូក្បាលហើយស្ដេចស្វានោះពិតជាមានល្បិចខ្លាំងណាស់ដូច្នេះត្រូវប្រយ័ត្នរាល់សកម្មភាពទាំងអស់នៅពេលដែលកំពុងតែធ្វើដំណើរទៅភ្នំម្រៀង5ដើម្បីរកស្ដេចស្វាសៀនចាងក៏ត្រូវបានមនុស្សមួយក្រុមចាប់ខ្លួនមនុស្សមួយក្រុមនោះគេបានបង្ខំឲ្យសៀនចាងនឹងបង្ហាញក្តីស្រឡាញ់ជាមួយនឹងទួនដំបូងមើលទៅសៀនចាងដូចជាស្ទាក់ស្ទើរប៉ុន្តែទីបំផុតគេក៏បានយល់ព្រមដោយសារតែពួកនោះបានគំរាមកាប់សម្លាប់មនុស្សអស់ជាច្រើនប៉ុន្តែមិនទាន់បានចាប់ផ្ដើមបង្ហាញក្តីស្រឡាញ់ផងរឿងក៏បានបែកការដោយសារតែទួនបានច្រឡំយកដៃរបស់នាងទៅចាប់សៀនចាងទាំងតែដៃរបស់នាងនឹងកំពុងតែជាប់ឯកូលពេលនោះសៀនចាងក៏បានដឹងការពិតថាមនុស្សទាំងអស់នេះគឺគ្រាន់តែជាកូនចៅរបស់ទួនហើយបានរួមគ្នាមកលេងល្ខោនបោកប្រាស់គេតែប៉ុណ្ណោះក្រោយពីបានដឹងការពិតអស់ហើយសៀនចាងគេក៏បានព្យាយាមចេញពីទីនោះពេលនោះទួនក៏បានសារភាពប្រាប់ថានាងស្រឡាញ់សៀនចាងប៉ុន្តែសៀនចាងបានបដិសេធមិនព្រមទទួលយកការស្រឡាញ់របស់នាងទេបន្ទាប់មកកូនចៅរបស់ទួនក៏បានចាប់ខ្លួនសៀនចាងយកទៅឃុំទុកក្នុងរទេះរបស់ពួកគេនៅក្នុងអំឡុងពេលនោះទួនបានព្យាយាមប្រើមធ្យោបាយជាច្រើនដើម្បីទាក់ទាញឲ្យសៀនចាងនឹងយល់ព្រមស្រឡាញ់នាងប៉ុន្តែនៅតែមិនបានសម្រេចភ្លាមៗនោះបិសាជ្រូកក៏បានមកអុកលុករទេះរបស់ពួកគេបន្ទាប់មកពួកគេទាំងអស់គ្នាក៏ប្រញាប់រត់ចូលទៅក្នុងរទេះវិញក្នុងរទេះនោះគឺវាទំនើបមែនទែនគឺមានប្រព័ន្ធខ្យល់ដើម្បីធ្វើឲ្យវាផ្លាស់ទីទៅមុខបានប្រព័ន្ធខ្យល់នោះគឺតម្រូវឲ្យកូនចៅម្នាក់ទៅអង្គុយផ្លុំបាវខ្យល់មួយហើយឲ្យអាពួក3នាក់ផ្សេងទៀតនោះប្រញញួរໄວទៅលើបាវខ្យល់នោះហើយប្រព័ន្ធនេះនឹងធ្វើឲ្យរទេះផ្លាស់ទីទៅមុខបានយ៉ាងលឿនពេលដែលកំពុងតែប្រើប្រាស់ប្រព័ន្ធខ្យល់នោះដើម្បីគេចពីបិសាជ្រូកពួកអ្នកកាន់ញញួរនោះក៏បានផ្លាស់ស្នៀតហើយវាចង់ក្បាលឲ្យមួយដែលផ្លុំបាវខ្យល់នោះប៉ងលង្កពឹតពេលដែលកំពុងតែរត់គេចនោះងាកមើលក្រោយក៏បានបិសាជ្រូកកាលពេលទៅបិសាជ្រូកនោះបានមកស្ទាក់ផ្លូវខាងមុខវិញហើយពួកគេក៏បានសម្រេចចិត្តថានឹងបើកបុកបិសាជ្រូកនោះតែម្ដងតែមុននឹងបើកបុកបិសាជ្រូកទួនក៏បានដូចឲ្យសៀនចាងធ្លាក់ចុះពីលើរទេះដើម្បីការពារកុំឲ្យសៀនចាងមានរបួសរទេះហើយនឹងបិសាជ្រូកក៏បានបុកគ្នាប៉ងរទេះក៏បានខ្ទេចខ្ទីអស់ហើយមនុស្សនៅក្នុងរទេះនោះក៏បានខ្ទាតរញ៉េរញ៉ៃពេញនឹងទាំងអស់នៅពេលនោះសៀនចាងក៏បានរត់មកអោបទួនហើយបាននិយាយថាកុំស្លាប់អីកុំស្លាប់ចោលខ្ញុំអីការពើតោទួននាងមិនបានការរវៃទេនាងគ្រាន់តែចង់សាកចិត្តសៀនចាងតែប៉ុណ្ណោះហើយនេះក៏បានធ្វើឲ្យយើងដឹងថាក្នុងចិត្តរបស់សៀនចាងក៏មានចិត្តស្រឡាញ់និងខ្វល់ខ្វាយពីទួនដែរគ្រាន់តែមាត់របស់គេខុសពីចិត្តតែប៉ុណ្ណោះ
បន្តក្រោយមកក៏មានអ្នកបង្ក្រាបបិសាច2អ្នកទៀតបានធ្វើការដណ្ដើមគ្នាដើម្បីបង្ក្រាបបិសាចជ្រូកព្រោះថាអ្នកដែលអាចបង្ក្រាបបិសាចជ្រូកបាននោះគឺជាអ្នកបង្ក្រាបបិសាចដែលខ្លាំងបំផុតដែលម្នាក់អាចប្រែក្លាយទៅជាសត្វខ្លាក៏បានសត្វអ្វីផ្សេងទៀតក៏បានរីឯម្នាក់ទៀតមានទំហំជើងតូចប៉ុន្តែជើងតូចរបស់គេនោះពិតជាខ្លាំងមែនទែនមិនទាន់បានអួតកម្លាំងគ្នាឆ្អែឆ្អន់ផងសត្វតែមានបរោះម្នាក់ទៀតដែលជាអ្នកចាប់បិសាចដូចគ្នាប៉ុន្តែគាត់នឹងមានទម្រង់ដូចជាខ្មោចឆៅអញ្ចឹងគឺស្លេកញោតែម្ដងហើយក៏មានកម្ពូលទេពអប្សរមុខដ៏ស្រស់ស្អាតចំនួន4នាក់បានមកដល់ដូចគ្នាបានអ្នកទាំងអស់គ្នាពេញចិត្តមួយណាដែរអាចតាក់ទងធ្វើជាសង្សារបានឥឡូវនេះពួកគេទាំង3នាក់នឹងបានធ្វើការជួសគ្នាយ៉ាងខ្លាំងបន្តមកសានចាងរបស់យើងក៏បានចេញមកនិយាយថាអ្នកទាំងអស់គ្នាមិនគិតសហការគ្នាដើម្បីជួយសម្រាប់រឿងនេះហេតុអ្វីក៏ដណ្ដើមមុខដណ្ដើមមាត់ម្ល៉េះនៅពេលនោះសានចាងនិងឌួននឹងក៏បានឈ្លោះគ្នាដោយសារតែឌួននឹងចង់ទៅជាមួយសានចាងតែសានចាងយើងនឹងគាត់បានដេញយើងចេញឲ្យឆ្ងាយដោយសារតែនាងខឹងនាងក៏បានហែកសិភៅក្មេងអើយក្មេងល្អនោះចោលដែលធ្វើឲ្យសានចាងនឹងខឹងរួចហើយខ្លួនក៏បំរុងទៅផ្ទះកំភ្លៀងនាងប៉ុន្តែដោយសារចិត្តមួយបានហាមឃាត់ខ្លួនក៏មិនធ្វើទៅឌួននាងក៏បានធ្វើជាស្នេហាជាមួយនឹងអពៈការរបេងក្អកមិនឈប់នោះដើម្បីជាការបញ្ជឿចិត្តដល់សានចាងប៉ុន្តែសានចាងមិនខ្វល់ទេខ្លួនក៏បានដើរចេញហើយនាងក៏បានដើរចេញដូចគ្នាដែលមិនខ្វល់ពីបរិសុទ្ធស្លេកងឹកម្នាក់នោះឡើយសិនចាងរបស់យើងក៏បានទៅកាន់ភ្នំរៀង5នោះឬក៏ប្រទះដឹងថាស្ដេចស្វាត្រូវបានឃុំខ្លួននៅក្នុងរោងភ្នំមួយដោយព្រះយូឡាយបន្តមកខ្លួនក៏បានធ្វើដំណើរទៅកាន់ទីនោះដើម្បីរកស្ដេចស្វាសិនចាងក៏បានចូលទៅសួរស្ដេចស្វាអំពីវិធីបង្ក្រាបបិសាចជ្រូកហើយស្ដេចស្វាក៏បាននិយាយថាបិសាចជ្រូកនោះគឺវាខុសចិត្តដោយសារតែប្រពន្ធរបស់វានឹងក្បត់វាទៅមានប្រុសថ្មីប៉ុន្តែវានៅតែស្រឡាញ់ប្រពន្ធរបស់វាខ្លាំងណាស់បើសិនជាមាននារីដ៏ស្រស់ស្អាតណាម្នាក់មកបន្លំខ្លួនធ្វើជាប្រពន្ធរបស់វាហើយរំតាក់ទាញឲ្យវាចេញមកនោះវាប្រកាសជាចេញមកជាមិនខាននៅពេលនោះទូនក៏បានហក់ចូលមកក្នុងរូងភ្នំដែរហើយនាងក៏បានស្ម័គ្រចិត្តបន្លំខ្លួនធ្វើជាប្រពន្ធរបស់បិសាជ្រូកហើយឡើងទៅរំនៅខាងលើមាត់រូងភ្នំដើម្បីតាក់ទាញបិសាជ្រូកឲ្យចេញមកនៅពេលដែលនាងកំពុងតែរំយ៉ាងស្រស់ស្អាតក្រោមពន្លឺដួងច័ន្ទនោះបិសាជ្រូកក៏បានចេញមកតាមផែនការដែលបានគ្រោងទុកមែនហើយបិសាជ្រូកក៏ត្រូវបានស្រូបចូលទៅក្នុងរូងភ្នំរបស់ស្ដេចស្វាទីបំផុតបិសាជ្រូកក៏ក្លាយទៅជាជ្រូកធម្មតាមួយក្បាលគួរឲ្យស្រឡាញ់អ៊ុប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 សៀនចាងហើយនឹងទួងក៏បានទៅអរគុណស្ដេចស្វាដែលបានជួយចាប់បិសាជ្រូកឲ្យពួកគេទួងក៏បានសុំទោសសៀនចាងហើយក៏បានសារភាពថាចង់រស់នៅជាមួយសៀនចាងអស់មួយជីវិតបន្ទាប់មកនាងក៏បានប្រែក្លាយកងហោះរបស់នាងឲ្យក្លាយទៅជាចិញ្ចៀនមួយវង់ហើយនាងក៏បានពាក់ចិញ្ចៀននោះទៅឲ្យសៀនចាងប៉ុន្តែសៀនចាងមិនពេញចិត្តនឹងទទួលយកទេហើយគេបានព្យាយាមដោះចិញ្ចៀននោះចេញនៅពេលដែលដោះមិនចេញគេក៏បានយកដុំថ្មមួយដុំបំរុងໄວ້ម្នាមដៃរបស់គេចោលដើម្បីដោះចិញ្ចៀននោះចេញមកវិញឲ្យទាល់តែបានហើយគេក៏បាននិយាយទៅកាន់តួនថាខ្ញុំមិនបានស្រឡាញ់នាងទេខ្ញុំមិនអាចរៀបការជាមួយនឹងនាងបានទេតួននាងខកចិត្តយ៉ាងខ្លាំងដែលសៀនចាងនិយាយបែបនេះដាក់នាងនាងក៏បាននិយាយទៅកាន់សៀនចាងថាអរគុណហើយមិនអីទេខ្ញុំបានយល់អស់ហើយចាប់ពីថ្ងៃនេះតទៅខ្ញុំមិនមករំខានលោកទៀតទេតួននាងបានហុចកំពីក្មេងឲ្យក្មេងល្អទៅឲ្យសៀនចាងនាងខំប្រឹងបិទសិភៅនេះឡើងវិញអស់រយៈពេល3ថ្ងៃដើម្បីចង់សុំទោសសៀនចាងប៉ុន្តែសៀនចាងក៏បាននិយាយទៅកាន់នាងថាខ្ញុំមិនត្រូវការកំពីនេះទៀតទេពេលដែលនិយាយចប់នាងក៏បានដើរចេញទៅវិញបាត់ទៅសៀនចាងក៏បានមកនិយាយអរគុណស្ដេចស្វាហើយក៏បានលាស្ដេចស្វាមកអង្គុយនៅមាត់រូងភ្នំវិញសៀនចាងគេអង្គុយនឹកសមាសម័យរវល់រវាយតែម្នាក់ឯងនឹកឃើញដល់តួនសៀនចាងគេក៏មានអារម្មណ៍ថាធ្វើខុសចំពោះតួនដែរគាត់បានអង្គុយគន្លោយកណ្ដាលកំសត់គួរឲ្យអាណិតមែនព្រមនោះសັບតែស្ដេចស្វានឹងបានប្រាប់ថាគាត់មិនដែលបានឃើញប្រច័នពេញវងទេដូច្នេះហើយគាត់ក៏បានពឹងសានចាងរបស់យើងនឹងឲ្យកាច់ផ្កាជូតនោះចេញបន្ទាប់ពីកាច់រួចសັບតែមានភ្លើងឆេះបណ្ដាលឲ្យស្ដេចស្វានោះហោះចេញពីរោងភ្នំនោះបានអញ្ចឹងនេះគឺជាល្បិចរបស់ស្ដេចស្វាដែលបណ្ដាលឲ្យខ្លួននឹងអាចហោះចេញពីរោងភ្នំដែលជាប់រាប់រយឆ្នាំនោះបានបន្ទាប់ពីកាច់ផ្កាឈូកដែលមានទូរនីតិជាអ្នកចាក់សោបិសាចស្វានេះបន្តមកបិសាចស្វានេះក៏បានចាប់សានចាងរបស់យើងចុះមកខាងក្រោមហើយធ្វើការស្រែកអួតដល់ព្រះយូឡាយថាខ្លួននឹងឥឡូវចេញពីរោងភ្នំហើយដូច្នេះខ្លួនមានអំណាចអាចចង់ដើរកកូននោណាក៏បានដែរសម្លេងស្រែកនេះបានធ្វើឲ្យសានចាងរបស់យើងនឹងខ្ទាតហូរឈាមចេញពីទ្រូងមកហើយលើកដៃធ្វើការបួងសួងដល់ព្រះយូឡាយបន្តមកស្ដេចស្វាក៏បានចាប់បោចសក់ទាំងស្រស់តែម្ដងបណ្ដាលឲ្យបរោះនេះឈឺចុកចាប់ជាខ្លាំងប៉ុន្តែខ្លួនមិនបានបោបង់ឡើយក៏នៅតែមានការបន់ស្រន់ទៅដល់ព្រះយូឡាយបន្តទៀតក្នុងកំឡុងពេលនោះផងដែរគ្រូចាប់បិសាចទាំង3ក៏បានចេញខ្លួនមកដំណើរគ្នាបន្តមកអ្នកដែលធ្វើការវាប្រហារមុនគេនោះគឺបរោះដែលអាចប្រែកលាបាននោះគ្រូចាប់បិសាចមួយនេះក៏បានប្រែកលាទៅជាខ្លាបន្តមកស្ដេចសាររបស់យើងក៏បានហក់ខាំសម្លាប់យ៉ាងសាហាវព្រៃផ្សៃបរោះជើងធំក៏បានធ្វើឲ្យជើងរបស់គាត់នឹងមានទំហំប្រពន្ធភ្នំតែម្ដងបានហក់ជាន់ដល់ស្ដេចស្វាប៉ុន្តែស្ដេចស្វានោះក៏បានធ្វើដៃឡើងលើដូចជាម្ជុលអញ្ចឹងរួចក៏បានទម្លុះជើងបរោះម្នាក់នោះដូច្នេះវេនចុងក្រោយគេគឺជាបរោះស្លេកក្អកដោយការរបេងនេះឯងដែលគាត់នឹងបានប្រើដាវរបស់គាត់នឹងធ្វើការវាប្រហារមកដល់ស្ដេចស្វាហោះហើរពេញទីនោះទាំងអស់បរោះអ្នកនេះដូចជាអាចធ្វើការវាប្រហារជាមួយស្ដេចស្វាបានយូរដោយសារតែគាត់នឹងរៀងខ្លាំងដែរមកទៅគាត់ក៏បានបញ្ជាដាវរបស់គាត់នឹងធ្វើការហោះតាមស្ដេចស្វារបស់យើងហើយធ្វើការចាក់ប៉ុន្តែចាក់មិនរួចឡើយ
ជាចុងក្រោយនឹងគាត់បានធ្វើឲ្យដាវរបស់គាត់នឹងរួមគ្នាជាដាវដ៏អស្ចារ្យមួយហើយធ្វើការចាក់សម្លាប់ស្ដេចស្វាប៉ុន្តែបរាជ័យស្ដេចស្វាក៏បានធ្វើការស្រែកហើយបណ្ដាលឲ្យអ្នកទាំងអស់គ្នានោះខ្លាចទៅជាផេះស្លាប់ភ្លាមៗស្ដេចស្វាក៏ត្រឡប់មកសម្លាប់សាន់ចាងរបស់យើងវិញប៉ុន្តែឌួននាងក៏បានចេញមកការពារសង្សាររបស់នាងសាន់ចាងបានប្រាប់ឲ្យនាងរត់ព្រោះគាត់ដឹងថានាងមិនអាចតស៊ូជាមួយនឹងស្វាកំណាននេះបានទេហើយពិតជាគួរឲ្យអាណិតនាងណាស់ទោះបីជានាងនឹងដាស់ខ្លួននាងមិនអាចតទល់ជាមួយស្ដេចស្វានេះបានក៏ដោយនាងក៏បានធ្វើការលះបង់ជាលើកចុងក្រោយរបស់នាងតស៊ូសម្រាប់រស់ម្នាក់ដែលមិនហ៊ាននិយាយសូម្បីតែពាក្យស្រឡាញ់មកកាន់នាងស្ដេចស្វានោះក៏បានធ្វើការបំបាក់ដៃនាងបំបាក់ជើងនាងហើយជាចុងក្រោយវាយបំបែកសៀតផ្ការបស់នាងដែលធ្វើឲ្យនាងស្លាប់មុននឹងស្លាប់នៅដង្ហើមចុងក្រោយរបស់នាងនាងក៏បានព្យាយាមសារភាពថានាងនៅតែស្រឡាញ់គាត់ជារៀងរហូតហើយជាចុងបញ្ចប់នេះសាន់ចាងរបស់យើងគាត់ក៏បានសារភាពថាគាត់ស្រឡាញ់នាងពិតមែនសាន់ចាងក៏បានយកកងដៃនោះមកពាក់នៅដៃរបស់ខ្លួនរួចស្ដេចស្វាក៏បានចាប់នាងហើយកំទេចនាងទៅជាដុំផេះយ៉ាងគួរឲ្យខ្លោចផ្សាបន្ទាប់មកសាន់ចាងក៏បានប្រើកំពីក្មេងអើយក្មេងល្អនោះបានដោយជោគជ័យខ្លួនក៏បានធ្វើការបន់ស្រន់ដល់ព្រះយូឡាយបន្ទាប់មកស្ដេចស្វាក៏បានធ្វើការវាយប្រហារមកលើសាន់ចាងប៉ុន្តែថ្មទាំងអស់នោះមិនអាចធ្វើអ្វីទៅលើសាន់ចាងបានឡើយរីឯថ្មដ៏ធំនោះក៏បានប្រែក្លាយទៅជារូបសំណាក់របស់ព្រះយូឡាយហើយធ្វើការវាយប្រហារមកលើស្ដេចស្វានេះស្ដេចស្វាក៏បានធ្វើការវាយបក់ទៅលើរូបសំណាក់នេះវិញដោយបានវាយកំទេចក្បាលរួចបណ្ដាលឲ្យរូបសំណាក់នេះធ្លាក់បាក់ចុះមកខាងក្រោមមួយទំហឹងឥឡូវនេះជីវៈចុងក្រោយហើយដែលព្រះយូឡាយរបស់យើងនឹងគឺស្ថិតនៅក្រៅភពផែនដីបន្ទាប់មកទ្រង់ក៏បានប្រើដៃរបស់គាត់នឹងធ្វើការសង្កត់មកលើស្ដេចស្វារីឯស្ដេចស្វាក៏បានប្រែក្លាយទៅជាស្វាដ៏ធំប្រពន្ធភ្នំតែម្ដងប៉ុន្តែមិនអាចឈ្នះនៅទម្រង់ដៃដ៏ធំរបស់ព្រះយូឡាយបានឡើយដូច្នេះហើយធ្វើឲ្យស្ដេចស្វានេះព្រមចុះចាញ់ហើយធ្វើជាកូនសិស្សរបស់សាន់ចាងរបស់យើងដែលមានឈ្មោះថាស៊ុនវូកុងនិងសិស្សពីរនាក់ទៀតដែលមានឈ្មោះថាឆាវជីងនិងជូប៉ាជេបានធ្វើដំណើរចម្លងធរជាមួយនឹងសាន់ចាងទៅប្រទេសឥណ្ឌាដូច្នេះរឿងនេះគឺចាប់ត្រឹមតែប៉ុណ្ណេះបាទតើអ្នកទាំងអស់គ្នាគិតយ៉ាងម៉េចដែរចំពោះសាច់រឿងមួយនេះ comment ម្នាក់មួយមក comment អីក៏បានដែរអរគុណចំពោះការទស្សនារបស់អ្នកទាំងអស់គ្នាកុំភ្លេចចុច like share និង comment ដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀតសូមអរគុណសូមជម្រាបលា